Cảm ơn bạn hai mấy người. Ô nè, nè dương khơi nhầy. Hello, nè dương hello khơi khơi nhầy nè. Không tên lấy cả rám nè. Hello, nè ngay. Ta ở link, link, nhưng mà link. À tê, à tê, à nè nhầm đạp xe nhá. Nè dương ở đấy tê, đạn đi tê, dương cho anh màn đó. Ta. Ok. Ok, nè dương. โอ้สปิริตเกจเซ้สงสัยสปิริตแทรกก่อนខ្ញុំនិយាយមែនสปิริตแทรกก่อนតើដើមមែនទេអឺខ្ញុំច្រឡំដាក់លីងវីដេអូចូលនេះយើងសូរីខ្ញុំច្រឡំបាត់ហើយខ្ញុំច្រឡំបាត់ហើយគ្នានេះយើងសុំលុបចេញតិចអឺដាក់លីងអូកូនអ្នកនរអស់គ្នាដែលបានសពតវីដេអូខ្ញុំអូបានដល់6 view ដែរឥឡូវអាយ៉ាអាយ៉ាគ្នាយើងគេឡើង 6 view ឯងយើងបាន view នេះយើងចាប់ហើយនេះយើងចាប់ហើយចាប់ហើយនេះយើងចាប់ហើយនេះយើងធំធំចាប់ហើយនេះយើងចាប់ហើយនេះយើងធ្លាក់ខ្លួនធ្លាក់